ទីស្ថិតក្នុងសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញបាទបាទមានហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍គឺបងប្អូនប្រុសម្នាក់ហ្នឹងដែលទើបនឹងចេញពីហាត់ប្រានបាទហើយបានជិះម៉ូតូតាមបណ្ដោយផ្លូវ217នេះពីជើងទៅត្បូងហើយត្រឡប់ទៅលំនៅឋានវិញក៏ជួបនៅគ្រោះថ្នាក់ចរាចរណ៍ដោយសារបងប្អូនប្រុសបានបុកបាទរថយន្តពីក្រោយដែលចតស្ងៀមនៅលើផ្លូវនេះបណ្ដាលឲ្យបងប្រុសម្នាក់នេះគឺស្លាប់បាត់បង់អាយុជីវិតតែម្ដងបាទនៅខាងក្រោយខ្ញុំបាននោះគឺមានសាច់ញាតិក្រុមគ្រួសារជនរងគ្រោះក៏ដូចជាមិត្តភ័ក្ដិរបស់ជនរងគ្រោះបាទមកដល់ចំណុចទីតាំងកន្លែងកើតហេតុហើយបាទគឺខ្ញុំនឹងគង្គា11បាទជិតជន់ឈាមជិតជន់ឈាមហើយដាក់វាខាងនេះមកវាខាងនេះវាផុតมาอยู่อ่ะมาอยู่ตอนโดนมองมาครับมาอยู่ไหนមើលតែកូនអាបងវានឹងបងចូលវាជីកកាន់មើលដែរបាទដល់ពេលហើយឃើញអាបងវានឹងជីកមកវាប្រាប់ថាប្អូនត្រូវវាឡានបុកហើយអញ្ចឹងបានខ្ញុំចេញមកហ្នឹងខ្ញុំចេញពីគូស្រូវមកមិញមើលនៅក្នុងក្រុមមិនមែនថាជាកូនទេអត់ទេឃើញច្បាស់ចេញបងឃើញថាកូនហើយអត់ទេជីកមកហើយបានខ្ញុំមើលជីកមកបានឃើញនៅបាទមានដឹងថាកូនបងទៅមកពីណាទៅណាទេបងវាលេងបាល់ទៅលេងបាល់បាទបាទឈ្មោះអីទេបងយូកំហៈកូនកើតគេអាយុប្រហែលប្រហែលបងវា17ឆ្នាំនឹងសំទីចូលរួមដែរចូលទៅណាបងបាទប្រិមត្តទូរទស្សនិកជនបាទគឺបងប្រុសឈ្មោះយូកំហៈបាទអាយុ17ឆ្នាំបាទបងអាស្នាក់នៅម្ដុំគួរស្រូវ2បាទប្រិមត្តណាបាទហើយគាត់ចេញពីហាត់ប្រានមកក៏បានជួបនៅគ្រោះថ្នាក់ចរាចរណ៍បណ្ដាលឲ្យបងប្រុសស្លាប់បាត់បង់អាយុជីវិតយ៉ាងអនាធមនៅលើផ្លូវ217អានេះតែម្ដងបាទទស្សនិកជនចំណុចទីនេះខ្ញុំបាទសូមលើកឡើងបន្តិចចំពោះចំណុចទីតាំងកន្លែងកើតហេតុនេះប្រិមត្តណាចំណុចជាការយើងសង្កេតឃើញតែមានរថយន្តកុងតឺន័រចតត្រៀបត្រានៅលើផ្លូវនេះតែម្ដងជាពិសេសខាងមុខក្រុមហ៊ុនតែម្ដងបាទប្រិមត្តណាគឺចតមកជួរនេះតែម្ដងមិនថាយប់មិនថាថ្ងៃទេបាទពិសេសគឺរថយន្តដឹកទំនិញរថយន្តកុងតឺន័រចតចោលនៅលើនេះតែម្ដងបាទបងប្រុសចេញពីហាត់ប្រានធ្វើដំណើរត្រឡប់ទៅផ្ទះវិញក៏ជួបនៅបាតុវាគ្រោះថ្នាក់ចរាចរណ៍ដោយសារតែបងប្រុសជ្រុលចង្កូតបុករថយន្តដែលចតទៅលើផ្លូវសាធារណៈចតចោលបាទប្រិមត្តណាចតរថយន្តចោលនៅលើផ្លូវសាធារណៈនឹងបាទជាពិសេសចំណុចនេះគឺចតរថយន្តចោលច្រើនតែម្ដងបាទមិនថាយប់មិនថាថ្ងៃទេចឹងស្នើសុំឲ្យអាជ្ញាធរខណ្ឌប៉ុស្តិ៍មេតាជួយត្រួតពិនិត្យផងផ្លូវនេះផ្លូវសាធារណៈបងប្អូនប្រជាពលរដ្ឋគ្រប់រូបដើរបានប្រើប្រាស់បានអស់គ្រប់គ្នាហេតុអីក៏យកផ្លូវនេះឲ្យជាកម្មសិទ្ធិផ្ទាល់ខ្លួនយកមកចតរថយន្តនៅលើផ្លូវសាធារណៈរហូតដល់មានអ្នកស្លាប់ថាតាអ្នកណាអ្នកថាតាអ្នកណាអ្នកទទួលខុសត្រូវឥឡូវនេះក្រោយពីជួបនៅគ្រោះថ្នាក់ចរាចរណ៍រថយន្តមកក៏រត់បាត់ទៅហើយរថយន្តដែលចតនៅលើផ្លូវបើកិច្ចវេះចេញពីការទទួលខុសត្រូវបាត់ហើយសួរថាអ្នកណាអ្នកទទួលខុសត្រូវ
បងប្អូនដែលឃើញដំណើរតាមផ្លូវ217ដែលឃើញរថយន្តនេះបាទរថយន្តចតនៅលើនឹងរហូតបាទនៅលើផ្លូវនឹងរហូតបាទនៅលើផ្លូវ217តែងតែឃើញរថយន្តចតនៅលើនឹងរហូតទាំងយប់ទាំងថ្ងៃតែម្ដងបាទរងចាំដឹកទំនិញនៅក្នុងនៅក្នុងរោងចក្រហ្នឹងបាទមិនដែលឃើញអ្នកណាយកចិត្តទុកដាក់ຕ້ອງຢູ່ຕົນថ្ងៃទើបចោលរົດយន្តចោលតែម្ដងបាទប្រិមិត្តណាបាទរហូតដល់មានអ្នកស្លាប់យើងអត់ធ្វើថាអ្នកណាអ្នកទូក៏ទៅបាទឥឡូវឡានរត់បាត់ហើយបាទសល់ទៅបងប្អូនប្រុសយូកំហៈដល់អាយុ17ឆ្នាំឥឡូវបងប្អូនបានលាចាកលោកទៅហើយសល់តែវិបដិសារីសម្រាប់គ្រួសារតែប៉ុណ្ណោះអត់បានអីមកវិញទាំងអស់ប្រិមិត្តណាចុះណាអ្នកណាអ្នកដែលតែចតលើឡាននៅលើផ្លូវហើយនេះអ្នកណាអ្នកទទួលខុសត្រូវយើងសួរត្រឡប់ទៅវិញតែអញ្ចឹងប្រិមិត្តជួយពិចារណាឲ្យបងប្អូនធ្វើដំណើរផ្លូវហ្នឹងបងប្អូនឃើញហួសហួសវត្តយើងឯងតិចបងប្អូនឃើញហើយឡានចតចោលទាំងយប់ទាំងថ្ងៃនៅលើហ្នឹងតែម្ដងរងចាំដឹកទំនិញចេញពីក្រុមហ៊ុនមានបានគិតដល់ពីសុខភាពបងប្អូនប្រជាពលរដ្ឋទេបើផ្លូវនេះផ្លូវទាំងអស់គ្នាផ្លូវសាធារណៈផ្លូវទាំងអស់គ្នាហើយក៏យកធាត់ទៅកម្មសិទ្ធិខ្លួនឯងបាទតែលោកថាគាត់ទៅបងប្អូនឲ្យបងឡានមកប្រិមិត្តយើងគិតមើលបាទបើគាត់ចតទៅលើផ្លូវដីផ្លូវអីវាអត់បញ្ហាទេប៉ុន្តែបើគាត់ចតនៅលើផ្លូវសាធារណៈផ្លូវកស៊ូផ្លូវសាធារណៈហើយលោកគេបុកវិក្រ័យគាត់បុកវិក្រ័យឥឡូវគាត់ទៅបាត់ហើយឡាននោះទៅបាត់ហើយឡានជាឧបសគ្គគឺចតនៅលើផ្លូវកស៊ូជាឧបសគ្គគេចេះអ្នកទទួលខុសត្រូវចំពោះជនរងគ្រោះសាច់ញាតិថាក្រុមគ្រួសារជនរងគ្រោះប្រិមិត្តជួយពិចារណាទាំងអស់គ្នាមើលហើយបងប្អូនធ្វើដំណើរមកដល់ជិតវត្តជើងឯងបងប្អូនតែតែឃើញហើយបាទគឺឡានចតចោលនៅលើផ្លូវនឹងទាំងយប់ទាំងថ្ងៃតែម្ដងបាទប្រិមិត្តណាស្នើសុំអាជ្ញាធរខណ្ឌបាទលោកមេតាជួយត្រួតពិនិត្យផងបាទចំពោះរថយន្តដែលចតចោលទាំងយប់ទាំងថ្ងៃបាទទោះបីជាមកផ្លែតក្រោយអីវាក្រោយប៉ុន្តែវានៅលើផ្លូវសាធារណៈបងប្អូនចតចតឲ្យផុតដល់ដីវាលទៅណាបងប្អូនបាទបងប្អូនរងទទួលទានចតឲ្យផុតៗទៅដល់ពេលមានបញ្ហាតើអ្នកទទួលក៏ត្រូវបងប្អូនឃើញហើយជីវិតរបស់គេមួយកូនអាយុទៅ17ឆ្នាំកំពុងតែស្រឡាញ់ពេញបេះដូងកំពុងតែស្រឡាញ់បាត់មុខកូនមិនបានតែឥឡូវពេលនេះក្រុមគ្រួសាររបស់គាត់តើអាចទទួលយកបានទេបាទរហូតដល់ស្លាប់បាត់បង់អាយុជីវិតយ៉ាងអរធម៌នៅកន្លែងធ្លៀមឈាមទាំងធ្លុកនៅនឹងកន្លែងកើតហេតុបាទប្រិមិត្តលោះល្អល់តាំងពីនោះមកដីខ្សាច់ក៏ខ្សាច់ហើយផ្លូវនេះទៀតសោតប្រិមិត្តណាឡានក៏ចតចោលឡានដឹកសំរាមក៏ហូអាបាទអានេះនឹងប្រិមិត្តអាសំរាមនឹងអត់ទាន់ហាត់ការនេះអត់ធ្លាក់នៅលើផ្លូវនឹងនៅពេលដែលភ្លៀងមកល្អល់ប្រាំតែប្រិមិត្តទៅទស្សនវិស័យកជនស្ដាយសំណោះណាបងប្អូនណាចិញ្ចឹមមនុស្សមិនអស់តិចទេបាទអាយុប៉ុណ្ណេះប្រិមិត្តជួយពិចារណាមើលបាទចិញ្ចឹមមួយមិនអស់តិចទេបាទ11តាក់ខាងនោះតិច11សួរថាអ្នកណាអ្នកទទួលខុសត្រូវឥឡូវនេះបាទអំបានស្ទាត់ជាមួយនឹងមិត្តភ័ក្ដិជាអសសល់បានធ្វើមកដល់បានតាមម្ដងផ្លូវ217នេះក៏បានជួបគ្រោះចរាចរណ៍ត្រូវបានជួបគ្រោះនេះពុកនឹងដឹកបណ្ដាលឲ្យស្លាប់បាត់បង់ជីវិតបាត់ហើយបាទជាបោកម្នាក់ឯងមកហ្នឹងឡើងឲ្យឡានទៅច្រើនណាស់ផ្លូវហ្នឹងបងបងមានកូនបានអ្នកបងបងនេះបងខ្លួនអ្នកបងបងជួយទូសាប់ផងបងអបាយសុខហើយក៏បានពុកជិតទៅក្នុងក្រុមតែជាចលនាបងបានធម្មតាបងក៏ទៅបានដែរគាត់ទៅអត់មានអត់មានបានបានជាបានមកកូនទី1បងស្រីកូនទី1កូនទី2បងដែរអូកិច្ចការផ្ទះជួយមកឲ្យសពផងគាត់និយាយទេថាគាត់មកពីលេងបាល់យ៉ាងម៉េចបងគាត់មកពីណាលេងបាល់មកពីលេងបាល់នេះបាទគាត់រៀននៅសាលាណាបងថាគាត់បាល់បងគាត់អូម
មិនឆៃឃើញថាឆៃឃើញថាកាតសើបែរណាបងបាទបងជួយបាទបងបងចូលរួមរំលែកទុកផងណាបងអត់ហ៊ានសួរអីច្រើនទេបងបាទបាទប្រិមត្តទទួលទេសឯកជនឃើញទេបាទមានតែវិបដិសារីគុតសម្រាប់សាច់ញាតិក្រុមគ្រួសារជាពិសេសម្ដាយឪពុករបស់បងប្រុសជនរងគ្រោះបាទក្រោយពីបាទបងប្រុសធ្វើដំណើរពីជើងមកត្បូងតាមបណ្ដោយផ្លូវ217ឡើងប្រិមត្តណាមកដល់កន្លែងកើតហេតុនេះខ្សាច់ក៏ខ្សាច់ហើយមុននេះបន្តិចក៏មានភ្លៀងធ្លាក់ផងដែរខ្សាច់ក៏ខ្សាច់ពុចមកគាត់ចាប់ប្រាំងទៅល្អលបាទប្រិមត្តណាគាត់ចាប់ប្រាំងឡើងក៏បុកឡាននៅពីក្រោយតែម្ដងក្រាក់ឡាននេះគឺឈប់គឺឡាននឹងឈប់ចោលនៅលើផ្លូវនឹងតែម្ដងហើយមកចន្លោះផ្លូវនេះបងប្អូនឃើញហើយទាំងយប់ទាំងថ្ងៃឡានចតចោលនៅលើផ្លូវនេះហ្មងបាទយ៉ាងខ្លាំងឡើងជើងតែមួយជើងទៀតនៅលើផ្លូវសាធារណៈនឹងតែម្ដងដល់ពេលមានបញ្ហាតើអ្នកទទួលខុសត្រូវឥឡូវនេះបាទឥឡូវឡាននោះក្រោយពីកាត់ហេតុហើយគេចទៅបាត់ហើយនៅសល់ជនរងគ្រោះទៅនេះបាទប្រិមត្តជួនណាអ្នកទទួលខុសត្រូវហើយផ្លូវនេះឡានដឹកសំរាមក៏ច្រើនពេលដែលហូរទឹកសំរាមស្ងួតបើពេលត្រូវទៅភ្លៀងដល់តែម្ដងហើយបងប្អូនជិះលឿនអាចគ្រោះថ្នាក់ណាបងប្អូនណាចឹងឧបសគ្គច្រើនណាស់បងប្អូនធ្វើដំណើរប្រយ័ត្នប្រយែងចំពោះផ្លូវ217នេះបាទដូចបងប្អូនប្រុសចឹងហើយមកជួនតាំងពីវត្តជើងឯរហូតបងប្អូនណាសឹងដល់នោះសឹងដល់ប៉ុស់បាទឡានកុងតឺន័រចតចោលលើផ្លូវរហូតទាំងយប់ទាំងថ្ងៃបាទស្នើសុំអាជ្ញាធរមូលដ្ឋានលោកតាលោកមេតាជួយពិនិត្យមើលផងបាទគ្រោះថ្នាក់បងប្អូនប្រជាពលរដ្ឋគ្រោះថ្នាក់ចរាចរណ៍ស្លាប់រាល់ថ្ងៃមិនដែលលួចទេយប់មិញក៏ស្លាប់ដែរប្រិមិត្តណាយប់មិញក៏ស្លាប់ដែរករណីគ្រោះថ្នាក់ចរាចរណ៍បាទហើយឡានចតចោលនៅលើផ្លូវបងប្អូនគាត់មើលគ្រួសារគេគ្រួសារយើងជីវិតគ្រួសារគេកូនគេកូនយើងបងប្អូនគួរឲ្យស្ដាយស្រណោះណាបាទចិញ្ចឹមកូនមិនធម្មតាទេតម្រាំបានអាយុប៉ុណ្ណេះបាទតម្រាំបានអាយុប៉ុណ្ណេះបងប្អូនចំណាយពេលវេលាថវិកាផ្ទាល់ខ្លួនច្រើនណាបាទឥឡូវនេះមកស្លាប់មួយប្រព្រឹត្តផ្នែកដែលនឹកស្មានមិនដល់បាទបងប្អូនប្រុសទៅអាយុទៅតែ17ឆ្នាំគាត់រៀននៅសាលាទួល7ថ្នាក់ទី10បាទប្រិមត្តសាលាទួល7ខាងក្រោយយើងនេះទេបាទប្រិមត្តណាហើយគាត់ទៅចេញពីសំមកពីហាត់ប្រានបាទមកពីទាត់បាល់នៅជិតនេះទេធ្វើដំណើរទៅផ្ទះវិញនៅគូស្រូវលុះមកដល់ទីតាំងកន្លែងកើតហេតុនោះក៏បានបុកពីក្រោយនៃរថយន្តដែលចតចោលនៅលើផ្លូវបណ្ដាលឲ្យកូនប្រុសស្លាប់បាត់បង់អាយុជីវិតយ៉ាងអាណ້ອຍអាធ្រាំតែម្ដងដែលបត់សពទុកនៅទីនេះគឺមានតែពុកនឹងម្ដាយរបស់គាត់ហើយនឹងបាទបាច់ចំផ្លែបាទអត់ទស្សនិកជននេះបាទមើលចោលផ្លូវចឹងសិតខ្សាច់បាទបាទឥឡូវនេះដាក់ផលបាទប្រិមត្តឥឡូវនេះបងប្អូនប្រជាពលរដ្ឋរួមទាំងសមត្ថកិច្ចបាទរួមទាំងលោកគ្រូពេទ្យកំពុងតែរៀបចំសពដាក់ទៅលើរថយន្តដឹកសពរបស់មន្ទីរពេទ្យបង្អែកដង្កោដើម្បីយកទៅធ្វើបុគ្គលគ្រួសារយកទៅបន់តាមប្រពៃណីដោយសារតែរថយន្តបាទដែលបងប្រុសដែលបុកពីក្រោយនឹងគឺបានរត់គេចខ្លួនបាត់ពីទីតាំងកន្លែងកើតហេតុបាទ
បាទប្រិមិត្តណាហើយបាទអ្វីដែលបន្សល់ទុកគឺមានតែការឈឺចាប់និងសោកស្ដាយតែប៉ុណ្ណោះបាទបរិសាជនលោកគ្រូក៏ស្លាប់បាត់ទៅហើយឡានក៏រត់បាត់ទៀតបាទប្រិមិត្តណាបាទអតីតជនបាទហើយនេះយុមិញក៏ស្លាប់ឥឡូវនេះក៏ស្លាប់ទៀតបងប្អូនហើយស្នើសុំហើយស្នើសុំទៀតបងប្អូនណាស្នើសុំយ៉ាងណាធ្វើឲ្យសមត្ថកិច្ចលោកមេតាជួយត្រួតពិនិត្យមើលផងបាទចំពោះរថយន្តដែលចតនៅលើផ្លូវនេះជាពិសេសចំណុចមួយជួរក្នុងមុខវត្តជើងឯរហូតទៅដល់ស្ពានបាទគឺរថយន្តចតច្រើនណាស់ពិសេសរថយន្តប្រភេទរថយន្តដឹកតែម្ដងចតចោលទាំងជប់ទាំងថ្ងៃតែម្ដងមិនខ្លាចគ្រោះថ្នាក់ដល់អ្នកថាធ្វើដំណើរនៅលើផ្លូវសាធារណៈនោះទេបាទប្រិមិត្តណាគឺចំណុចទាំងអស់នេះគឺតែងតែចតនៅលើផ្លូវតែម្ដងអញ្ចឹងទេស្នើសុំឲ្យចតឡើងលើផុតផុតផ្លូវតិចទៅបាទផ្លូវទាំងអស់នេះគឺផ្លូវសាធារណៈណាស់ណាក៏មានសិទ្ធិប្រើប្រាស់ដែរបាទបងជាម្ដាយបងជាអំពីវិលទៅខាងសមត្ថកិច្ចដើម្បីស្វែងរកនៅរូបជាងខាងលើដើម្បីយកមកធ្វើតាមប្រតិទូតាមរបស់ខ្ញុំបាទអតីតរដ្ឋជនឥឡូវនេះខាងបាទលោកគ្រូពេទ្យក៏ប្រងរៀបចំលើកសពបងប្រុសដាក់ទៅលើរថយន្តហើយបាទដើម្បីឲ្យឪពុកប្រកុលជូនឪពុកម្ដាយយកទៅធ្វើបុណ្យតាមប្រពៃណីបាទហើយសូមឲ្យដួងវិញ្ញាណក្ខន្ធរបស់បងប្រុសទៅកាន់សុគតិភពដើម្បីឲ្យគ្លៀសគ្លាយឡើយបាទប្រិមិត្តណាហើយសូមឲ្យជាតិណានាបងប្រុសមានអាយុវែងកុំឲ្យអាយុខ្លីដូចជានេះទៀតបាទឪពុកម្ដាយបាទបានត្រឹមតែស្ដាយស្រណោះអាឡោះអាឡៃដោយគ្មានអ្វីរកប្រៀបផ្ទឹមបាននោះទេបាទក្រោយពីកូនជាទីស្រឡាញ់បាទជួបនៅគ្រោះថ្នាក់ចរាចរណ៍រហូតដល់ស្លាប់អត់បងអាយុជីវិតសូម្បីតែពាក្យលាមួយម៉ាត់ក៏គ្មានផងបាទពិតជាគួរឲ្យសោកសង្រេងនិងសោកសង្វេងជាខ្លាំងចំពោះការបាត់បង់កូនជាទីស្រឡាញ់របស់សាច់ញាតិរបស់គាត់បាទប្រិមិត្តណាបងយកទៅធ្វើបន់នៅណាវិញដែរបងទៅធ្វើបន់ធៀបបងបន់ធៀបអរដាក់បន់ធៀបបងណាបងកូនទី1ដែរបងកូនទី2កូនទី2មួយពេលកាត់ហើយគាត់មកពីណាវិញបងមកពីតាត់បាល់មកពីតាត់បាល់ជានេះជាកាលគាត់តែតាត់បាល់ចឹងហ្នឹងបងបាទលេងឡើងតាត់បាល់អូយបងឯងបងចូលរួមសកម្មភាពណាបងគាត់កូនទី2បងបាទគាត់កូនម្នាក់ដែរបងកូន4កូន4បាទអូយបងបាទទៅបាទបងឥឡូវមានឡានក៏ទៅបាត់បងមានអីសំណពរដល់សមត្ថកិច្ចឲ្យបើកការស្រាវជ្រាវដើម្បីរករថយន្តហ្នឹងណាបងបាទជាចុងក្រោយខ្ញុំសូមសំណពរទៅសមត្ថកិច្ចដែលពាក់ព័ន្ធទាំងអស់ជាពិសេសសាឡាចរកាន់ផ្នែកសាឡាចរឥឡូវឲ្យគាត់ស្វែងរកឡានដែលប៉ះពាល់គាត់ហ្នឹងបាទឲ្យចាប់ឬមួយក៏ដោះស្រាយតាមទេពីច្បាប់ចុះយើងមិនសំឡាមពោឲ្យលើលុបអីទេតែសំខាន់ឲ្យគាត់ទទួលនៅអ្វីដែលគាត់ត្រូវជួយដល់គួសារនេះសពចុះបងបងមានបងមានបានដឹងថាមុនពេលកើតហេតុយ៉ាងម៉េចដែរបងខ្ញុំអត់ដឹងទេបងបាទខ្ញុំនៅផ្ទះតែបងវានឹងជីកកាត់នឹងហើយវាអស់កាន់ទូរស័ព្ទអញ្ចឹងទៅវាហួសទៅដល់ផ្ទះនៅគួរស្រូវ3បាទបាទអញ្ចឹងបានវាទាំងប្រាប់ខ្ញុំឲ្យបងខ្ញុំបកមកនេះវាអត់រហូតទូរស័ព្ទជិតជិតអត់រហូតទូរស័ព្ទជិតនឹងឯងដោយសារវាស្លន់ពេកវាថាប៉ាខ្ញុំអត់ដឹងថានិយាយត្រូវនិយាយអីទេអញ្ចឹងវាគាំងវាគាំងដែរអញ្ចឹងបានវាទៅដល់ផ្ទះឲ្យបានវាបកមកវិញអូបានប្រាប់ខ្ញុំឲ្យខ្ញុំយកបងបាទហើយឡានប្រភេទឡានអីដែរបងមានខ្ញុំអត់ដឹងអលីងហ្មងនិយាយរួមទៅវាថារបៀបឡានកុងកណ្ដើ
គាត់បុកពីក្រោយឬយ៉ាងម៉េចឡើងក៏ឈប់ឬយ៉ាងម៉េចដែរបងខ្ញុំអត់ដឹងនិយាយអត់ដឹងបាទបាទអត់ដឹងមកដល់ពេលនេះយើងអត់ដឹងថាឡានហ្នឹងរបៀបម៉េចគាត់រត់គាត់រៀននៅណាដែរបងនេះសាសាលាទួល7ថ្នាក់ទីប្រហែលបងទី10ទី10ហើយបងណាបាទអរគុណច្រើនបងចូលរួមលេខទៅផងណាបងបាទប្រិមត្តទទួលទេសជនគាត់គឺជាឪពុកបាទឪពុករបស់បងប្រុសដែលរងគ្រោះដោយសារតែគ្រោះថ្នាក់ចរាចរណ៍បាទបណ្ដាលឲ្យបងស្លាប់បាត់បង់អាយុជីវិតធ្លាក់ឈាមទាំងផ្លុកតែម្ដងប្រិមត្តដែរក្រោយពីបងប្រុសបានជួបនៅឧបទ្ទវហេតុបាទដែលគួរឲ្យសង្វេគនិងរន្ធត់បំផុតនៅពេលដែលបងទៅនឹងចេញពីហាត់បាល់បាទទាត់បាល់ហាត់ប្រានត្រឡប់ទៅផ្ទះវិញនៅគូស្រៅបីមកដល់ចំណុចនេះក៏បានជ្រួលចង្កូតបុករថយន្តដែលជាប់ចោលពីខាងក្រោយបាទបណ្ដាលឲ្យបងប្រុសស្លាប់បាត់បង់អាយុជីវិតយ៉ាងអណោចអធមតែម្ដងតាំងនាមឲ្យអង្គភាពសារព័ត៌មាន CRNU យើងខ្ញុំអតិថិជនគ្នាសូមចូលរួមរំលែកទុកចំពោះការបាត់បង់សមាជិកសាច់ញាតិក្រុមគ្រួសារក្នុងឧបទ្ទវហេតុគ្រោះថ្នាក់ចរាចរណ៍ដល់រថយន្តនេះហើយសូមឲ្យឌួងវិញ្ញាណក្ខន្ធរបស់បងប្រុសទៅកាន់សុគតិភព8ក្លៀងក្លាយអ្វីដែលសំខាន់ប្រជាប្រដ្ឋរបស់យើងចង់បាននៅពេលនេះគឺស្នើសុំឲ្យសមាគមមេថាជួយរៀបចំសណ្ដាប់ធ្នាប់ចរាចរណ៍នៅលើផ្លូវ217ចំណុចជិតវត្តយើងឯងរហូតដល់ស្ពានបាទដោយសារតែប្រភេទរថយន្តធំៗប្រភេទរថយន្តកុងតឺន័ររងចាំដឹកទំនិញចេញពីក្រុមហ៊ុនច្រើនណាស់ចឹងគាត់យកផ្លូវ217នេះធ្វើជាអាជីវកម្មចំណតចតរថយន្តរបស់ខ្លួនដើម្បីតែបំរើផលប្រយោជន៍បុគ្គលមិនគិតពីផលប្រយោជន៍រួមរហូតដល់គ្រោះថ្នាក់ដល់អ្នកដទៃរហូតដល់ស្លាប់បាត់បង់អាយុជីវិតថាថែមទៀតផងបាទតាមនាមឲ្យអង្គភាពសារព័ត៌មាន CNU សូមចូលរួមសោកស្ដាយទាំងអស់គ្នាណាប្រិមត្តទូរទស្សន៍ជនសូមឲ្យឌួងញាណខាងបងប្អូនប្រុសទៅកាន់សុខទេពភព8ក្លេកឡើងហើយអរគុណបងប្អូនដែលចំណាយពេលវេលាដ៏មានតម្លៃចូលតាមដានទស្សនាអាក